សួស្តីបងប្អូនថ្ងៃនេះរៀងផ្លែតិចជិះម៉ូតូបើលំអទៅយកភ្ញៀវក្នុងកូវិតភ្ញៀវគាត់កក់ឲ្យទៅយកគាត់នៅឯកូវិតដើរលេងទៅប្រាសាទផ្សេងទៀតប្រហែលជាគាត់ជិះឡានឬក៏ជិះអីផ្សេងទៅហុកកាហ្វេនៅមុខកូហើយបានឲ្យខ្ញុំយកពីមុខកូទៅដើរលេងទៅប្រាសាទផ្សេងទៀតតែឥឡូវទៅដល់មកគាត់ចែកទៅមុខគាត់ទៅយកគាត់នៅឯនេះបងប្អូនមុខកូវិតហើយភ្ញៀវនេះដែរគាត់កក់មុនគាត់សួរកម្មវិធីរួចអស់ហើយបងប្អូនហើយនិយាយតម្លៃគ្នារួចអស់ហើយបាទគាត់ឲ្យខ្ញុំទៅយកនៅនោះខ្ញុំស្មានតែគាត់ឲ្យខ្ញុំទៅយកនៅក្នុងក្រុងដែរដល់ពេលសួរគាត់ទៅគាត់ថាគាត់ចង់ឲ្យខ្ញុំទៅយកនៅកន្លែងហាងកាហ្វេនៅមុខកោវិញយកនោះក៏បានតាមសំណុំពររបស់ភ្ញៀវតែភ្ញៀវចង់ទៅយកណាក៏បានដែរនៅក្នុងក្រុងសៀមរាបបងប្អូនតែទៅឆ្ងាយពីក្រុងសៀមរាបដែរតែមកនៅក្នុងក្រុងហ្នឹងនៅកន្លែងណាក៏ពួកខ្ញុំទៅយកបានដែរថ្ងៃសៅរ៍ទៀតអាចនឹងមានភ្ញៀវមកលេងច្រើននៅសៀមរាបសៅរ៍ទឹកតែមួយឥឡូវធ្លាក់ភ្លៀងអញ្ចឹងស្មៅកលឹះខៀវខ្ចីតាមប្រាសាទដោះស្លែធ្វើបៃតងមកស្អាតទៅពេលស្អាតថ្ងៃសៅរ៍ខ្ញុំបានកក់ក្រុម2ក្រុមដែរហើយស្អែកមានតែ1ក្រុមទេយកខ្លួនឯងអត់គ្នាចឹងបងប្អូនអើយបានដឹកខ្លួនឯងតិចជើងរោមមួយថ្ងៃ3 4ជើងដូចមុនរោមឃើញទេបងប្អូនអើយបងនេះនៅសៀមរាបពេលព្រឹកនេះក្តៅបងប្អូនម៉ោង3 4ហ្នឹងចាប់ដើមថ្ងៃក្តៅហើយតែម្សិលមិញមេឃស្ទុំហើយរោទភ្លៀងថ្ងៃឡើងភ្លៀងទៀតដល់ពេលនេះពេលព្រឹកមេឃស្លាស់ល្អមេឃស្លាស់អត់ទៅភ្លៀងទេអត់ទៅមិនទេមើលងាយដូចព្រោះភ្លៀងទៀតហើយព្រោះនេះដល់ការភ្លៀងហ្នឹងបងប្អូនតែវាអត់ពិបាកទេបងប្អូនជិះលំអយើងភ្លៀងក៏អត់អីដែរបងប្អូនជិះម៉ូតូអាចសើមអាចពីអាភ្លៀងតែវាអត់ស្រួលបើសិនជាជិះឡានជិះមកហ្នឹងអាចអត់អីទេខ្ញុំលំអមានអាភ្លៀងសើមទៅកងទៅពីអាភ្លៀងបានទេអត់អីទេតែអត់បាន